រូម៉េត្រីតកំណត់យក D. Kleinrise នៅក្នុងរដូវក្តៅក្រោយយោងទៅតាមប្រប័យការចប់ផ្សាយចុងក្រោយមួយបានបង្ហាញថាកីឡាករកំពុងមានភាពលេចធ្លោខ្លាំងនៅក្នុងក្របខ័ណ្ឌព្រីមលីករូមនេះគឺត្រូវបានក្រុមអធិរាជសកំណត់យកជាគោលដៅផ្ទះទេដល់ចម្បោះមួយសម្រាប់ពួកគេនៅក្នុងទីផ្សារដ៏ដូកីឡាករនេះរដូវក្តៅឆ្នាំក្រោយជាស្ដែងកីឡាករដែលក្លឹបយកអេស្ប៉ាញចង់បាននោះគឺខ្សែបម្រើ D. Kleinrise របស់ក្រុម West Ham United តែគេបានបង្ហាញគុណភាពលែងដ៏អស្ចារ្យម្ដងទៀតសម្រាប់ក្រុមដែលបង្កើតដោយលោក David Moyes បន្ទាប់ ទៀតយ៉ាងណាក៏ដោយនៅក្នុងរយៈពេលចុងក្រោយនេះអនាគតរបស់ Rice បានខ្លះជាប្រធានបាត់ដល់ក្ដៅកគុកមួយនៅពេលដែលក្លឹបធំធំជាច្រើនដូចជាក្រុមតូខី Chelsea, Manchester United និង Manchester City គឺសិតសងតែបានបង្ហាញចំណាប់អារម្មណ៍ជាខ្លាំងតែយ៉ាងណាក៏ដោយ New York West Ham United មានកិច្ចប្រឹងប្រែងជាមួយនឹង Rice រហូតដល់ឆ្នាំ2024 AD ជាមួយនឹងជំរើបន្តក ontract បន្ថែមដល់12ខែទៀតហើយវាត្រូវបានកេអះអន្តរដំណ័យខ្លួនរបស់កីឡាករសញ្ជាតិអង់គ្លេសរូបនេះគឺនឹងលើសពី150លានបោនទន្ទឹមនឹងនេះផងដែរតាមរបាយការណ៍ពី មិនសិនសេនត្រាល់បានឲ្យដឹងថារៀលម៉ាត្រីតគឺជាអ្នកកត់សម្គាល់ដ থম ួយរបស់រ៉ៃសហើយក៏អាចនឹងធ្វើការប្រកួតរ ූප គេទៅកាន់ទឹកដីនេះប្រទេសអេស្ប៉ាញទីផ្សារដោះដូរកីឡាករដដែលឆ្នាំក្រោយទោះបីជាយ៉ាងណាក៏ដោយរៀលម៉ាត្រីតត្រូវបានគេនិយាយថានឹងត្រៀមដើម្បីចំណាយចរន្តលើកីឡាករជេបេលីងហាមរបស់ក្រុមប៊ឺសេដាម៉ាន់នៅក្នុងរដូវក្ដៅឆ្នាំក្រោយផងដែរបើសិនជារ៉ៃដែលជាជម្រើសផ្ទេដ៏មានសក្តានុពលរបស់ពួកគេត្រូវបានបរាជ័យនោះ Paris បញ្ចេញដំណឹងរបស់ Neymar Jr អស់ហើយថ្មីៗនេះក្លឹបយកបារាំង PSG ត្រូវបាននិយាយកថាបានដាក់ចេញនូវដំណ라이ដកពួរបំផុតមួយសម្រាប់ខ្សែប្រយុទ្ធ Neymar Jr ចំពេលមានការរំពឹងទុកជាច្រើនចំពោះការចែកចេញរបស់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះចាញ់ពីក្លឹបនៅក្នុងក្របខ័ណ្ឌលីកអងនេះទីផ្សារដ៏ដូកីឡាកររដឺកដៅនេះជាក់ស្តែង Neymar Jr រកគ្របាល់បញ្ចុលទីបានដល់បីក្របកាលពីកម្រិតការមុនក៏ប៉ុន្តែបានឆ្លងកាត់ជាមួយនឹងស្ថានភាពដ៏លំបាកបំផុតមួយនៅពេលដែលគេត្រូវបានញាប់ញីដោយសារតែរបួសហើយជាមួយគ្នានោះបើទោះបីជាកិច្ចសន្យាបច្ចុប្បន្នរបស់ខ្សែប្រយុទ្ធរូបនេះនឹងត្រូវ តើដោយស្វ័យប្រវត្តិរហូតដល់ឆ្នាំ2027ក៏ដោយក៏ប៉ុន្តែនៅតែមានពាក្យចចាំអារម្មណ៍ជាច្រើនបានលើកឡើងអំពីលទ្ធភាពនៅក្នុងការចែកចែងរបស់កីឡាកររូបនេះពីក្លឹបយករបស់បារាំងពេលនោះនាយកអមបានផ្សព្វផ្សាយដំណឹងជំនឿខ្លាំងជាមួយនឹងក្រុមជូវិនទូស្របពេលដែលការផ្ទេទៅកាន់ក្លឹបទៅខេឆែលស៊ីនៅក្នុងប្រទេសអង់គ្លេសក៏ត្រូវបានគេលើកយកមកនិយាយជាច្រើនផងដែរនៅពេលដែលគ្រូបង្វឹកលោកធូម៉ាស់ធូឆែលចាប់អារម្មណ៍ចង់បានអឌិតកីឡាកររបស់ក្រុមបាសេឡូណារូបនេះទៅកាន់ទឹកដីនៃប្រទេសអង់គ្លេសយ៉ាង គាត់ដកទៅ220លៀនអឺរ៉ូឬ190លៀនបោនចំពោះក្លឹបណាដែលចង់បាននៃ match on នៅពេលដែលក្រុមជើងឯកលីកកម្ពុជាបារាំងមួយនេះកំពុងសម្លឹងរកការទាញយកទឹកប្រាក់ដែលពួកគេធ្លាប់បានចំណាយសម្រាប់កីឡាករសញ្ជាតិប្រេស៊ីលរូបនេះត្រឡប់មកវិញ Mithams Sporting ឆ្លើយតបទៅនឹងរឿង Ronaldo មួយរយៈចុងក្រោយនេះពីចចាមអារ៉ាមបានផ្សព្វជាប់ឈ្មោះ Cristiano Ronaldo ទៅកាន់ក្លឹបធំៗជាច្រើនដូចជា Sporting CP បើ ஜெர்ம នីនិង Chelsea ជាដើមហើយមិនច្បាស់ថាកីឡាករសម្រេចចិត្តបែបណានោះទេតែតាមដឹងខ្សែប្រយុទ្ធសញ្ជាតិព័រទុយហ្គាល់ចង់ផ្លាស់ទៅកាន់ក្លឹបណ alé ញពីរង្វាន់ Champions League ពលគឺមិនចង់ឈរជើងឲ្យក្រមដែលលេងត្រឹមពីរង្វាន់ Europa League នោះឡើយទ وبي ជាយ៉ាងនេះក៏ដោយងាកមកកាន់និយោជផ្នែកកីឡារបស់ក្រុម Sporting គឺมันបានអាងអ្វីច្បាស់លាស់តែក្រនតែបញ្ហាគុណចិត្តថាចង់បាន CEO 7ត្រឡប់ទៅវិញជាលើកទី២ នេះគ្នាអឌិតកាលមុនរបស់ជំហានទៅកាន់ក្រុម Manchester <Sanly> United របស់អង់គ្លេសដែលល ਾਇ រណាល់ដូធ្លាប់លេងឲ្យក្រុម Sporting រាប់ទាំងធ្នាល់ មិនក្រំ5ឆ្នាំនោះឡើយថ្លែងប្រាប់ទៅកាន Sky Sport លោកវីណាបាននិយាយថាខ្ញុំអត់គិតថាវានឹងអាចកើតឡើងនោះទេតែទៅពេលខាងមុខបែបណាជាងក៏អត់ដឹងដូចគ្នានិយាយទៅកីឡាករផ្តល់គេគឺជាអ្នកសម្រាប់ចិត្តថាត្រូវទៅទីណានេះគឺសេសសល់កង់ត្រាមួយឆ្នាំទៀតជាមួយនឹងក្លឹបដូចនេះយើងនឹងចាំមើលថាតើคริស្ទ ியான ូរណាល់ដូនឹងសម្រាប់ចិត្តបែបណាគួរឲ្យដឹងផងថារណាល់ដូបង្ហាញខ្លួនឲ្យក្រុម Sporting នៅក្នុងជិតធំជាលើកដំបូងនៅក្នុងថ្ងៃទី14ខែសីហាឆ្នាំ2002ក្រុមកាដដឹក pen league Viet ជម្រុះបឋមទល់ជាមួយក្រុម Inter Milan ផងដែរនៅអាយុ17ឆ្នាំ6ខែនឹង9ថ្ងៃបង្ហាញខ្លួនបាន31ប្រកួតរកគ្រាប់បាល់បាន5គ្រាប់និង assist 6លើកមុនសើអេលិកហ្វូកាសិនឲ្យក្រុម Manchester United ច່າຍលុយចំនួន19លានអឺរ៉ូដើម្បីនាំគេនៅក្នុងລະດັບកดาว2003 Varane បច្ចុប្បន្នធ្លាក់លបឿនជាខ្លាំងអឌិតខ្សែប្រយុទ្ធ Darren Bend បានបង្ហាញការជឿជាក់ថាកីឡាករលេខដំណេញការពីរបស់ក្រុម Manchester United បានធ្លាក់លបឿនហើយនៅក្នុងពេលចុងក្រោយនេះតែមិនច្បាស់ថាអាចមកពីការទាញពីមិត្តរួមក្រុមឬក៏បញ្ហារបួសពលគឺមិនមែនជារឿងល្អហើយសម្រាប់កីឡាករខណៈដែលពីមុនគឺធ្លាប់លេចធ្លោជាខ្លាំងមាននោះគឺ Raphael Varane កាលនៅ Real Madrid គេចាប់ដៃគឺជាមួយនឹងកីឡាករ Sergio Ramos ហាក់ការគ្នាបានយ៉ាងល្អនៅជំនឿការពីកណ្ដាលដល់តែមកក្រុម Manchester United ជាមួយនឹង Harry Maguire ហាក់បីដូចជាធ្វើមិនបានល្អហើយរួ សិជាបានលេងជាប់រាប់នៅក្នុងរដូវកាលដំបូងបង្ហាញខ្លួន29ប្រកួតរកគ្រាប់បាល់បានមួយគ្រាប់អាស៊ីមួយដងកត់ជាមួយនឹងការជួយជើងមិនដល់2500នាទីផងខណៈដែលកីឡាករសកម្មចរាចរណ៍ជាង3000នាទី Varan Ben បាននិយាយថាតាមថាអាចមកពីទ្រឹងលេងរបស់ Harry Maguire ផងខ្ញុំគិតថាហេតុនាំអោយ Varan ធ្លាក់ទ្រឹងលេងនៅក្នុងឆ្នាំនេះដោយយើងមើលឃើញការគេនៅ Real Madrid រីចម្រេចចិត្តបារាំងពីមុនពីមុនមកគេផ្លូវបានប្រព្រឹត្តលម្អិនដល់លឿនដល់ខ្លួនចេញពីស្ថានភាពដ៏តានតឹងដល់ឥឡូវនេះគឺមានតែកីឡាករកូប្រជែងអាចអស់បាល់ផុតគេបាន ឬក៏មកពីបញ្ហារបបផងក៏មិនដឹងច្បាស់គួរបញ្ជាក់ឲ្យដឹងថាកីឡាករវ័យ29ឆ្នាំរូបនេះបានចុះហត្ថលេខាលឺក ontract រយៈពេល3ឆ្នាំមានសុពលភាពដល់ចុងខែមិថុនា2025ខាងមុខរដ្ឋាភិបាលបន្ទាប់ក៏លេចលិខិតថាអេរីថនហាក់កំពុងចង់បានលីសាន់ត្រូម៉ាទីណេសមកបំពេញតំណែងកាភីកណ្ដាលដូចនេះមិនច្បាស់ថាយកមកចាប់ដៃគូជាមួយនឹងវ៉ារ៉ង់ឬក៏បងអត់ពេលវេលាកីឡាករសញ្ជាតិបារាំងរូបនេះឲ្យកាន់តែតិចជាងមុនឡើយ Rodrigo ឲ្យ Real Madrid លក់កីឡាករម្នាក់ចេញទៅកីឡាករចំនួនថ្មីរបស់ក្រុម Real Madrid គឺកីឡាករ Antoninho Rodrigo Treban Quireca ថាកំពុងទីមទាឲ្យថ្នាក់លើរបស់ក្លឹបធ្វើការទេកីឡាករនៅក្នុងក្រុមមួយរូបចេញដើម្បីជៀសវាងបញ្ហាដែលអាចកើតឡើង នៅក្នុងតំបន់ខ្សែកាពីស្លាប់ឆ្វេងនឹងដេវីតអាឡាបាជាស្ដែងដោយមានអ៊ីដឺមីលីតៅនិងណៃឈូដែលអាចចំនួនដំណើរនៅតំបន់ខ្សែកាពីស្លាប់ស្ដាមដូចនេះរ៉ូឌីហ្គោត្រូវបានគេរំពឹងថានឹងបើកភៀបជាដៃគូដ៏រឹងមាំមួយមួយនៅក្នុងតំបន់កាពីកណ្ដាលរបស់ក្រុមរៀលម៉ាត្រីតនៅក្នុងរដូវកាលក្រោយហើយទន្ទឹមនឹងនេះផងដែរអាឡាបាត្រូវបានគេរំពឹងថាអាចនឹងត្រូវរុញឲ្យទៅលេងនៅស្លាប់ខាងឆ្វេងវិញដែលជាដំណើរលេងជាធម្មតារបស់គេសម្រាប់អតីតក្លឹបបាយុនមេនិចនិងជម្រើសជាតិអ៊ុត្រីស អ្នកគត់របស់កីឡាករដែលទៅតែឡើងពីឈុតយុវជនគឺកីឡាករ Miguel Gutierrez បានក្លេកចូលនៅក្នុងភាពសង្ស័យបំផុតហើយបើជឿទៅតាម El Nacional បានបញ្ជាក់ថា Rodrigo បានប្រាប់ទៅឲ្យប្រធានក្លឹបគឺ Lok Fiorentino Perez លក់ចេញខ្សែការការពារវ័យ20ឆ្នាំរូបនេះចេញដើម្បីកាត់បន្ថយការប្រកួតប្រជែងដំណែងលេងរវាងគេនឹង Alban នៅក្នុងក្រុមសម្រាប់រដូវកាលនេះលឺពីនេះទៅទៀតតាមការចុះផ្សាយពី SER បានឲ្យដឹងថាប្រសិនបើ Gutierrez បន្តលេងនៅក្លឹបនេះជាបន្តទៀតនោះគេនឹងក្លាយជាជម្រើសខ្សែការការពារស្លាបឆ្វេងទី3នៅក្នុងក្រុមដោយមានកាធានីជាពោះនីតិ លេងនោះឡើយស្របពេលដែលក្រុម ريال ម៉ា дри តកំពុងពិចារណាលក់រូបគេចេញដើម្បីទុកកន្លែងសម្រាប់ការចាស់ហាត់តលិកខាងលើកីឡាករថ្មីថ្មីផ្សេងទៀត បាទត្រៀមយកកីឡាកររបស់ក្រុមអេវើតុនពីនេះស្របពេលដែលទីផ្សារដោះដូរកីឡាករកាន់តែខិតជិតបើកដំណើរការឡើងវិញរបៃការចុងក្រោយមួយបានបញ្ជាក់ថាក្រុមមន់ណេមីតថណាមអស្ពើកំពុងមានបំណងចង់ចំណាយលើទឹកប្រាក់រហូតដល់ទៅ100លានផុនដើម្បីចော့ハត្រេខាលើតារាឆ្នើមនៅក្នុងក្របខ័ណ្ឌព្រីមលីកពីររូបមកកាន់ក្រុមប្រមនេះជាពិសេសបើទោះបីជាបានបានប្រយុទ្ធជួមកដែរមានដូចជាកីឡាករកូឡូសេសគីស៊ុនហុងមីងនិងហារីកែនបានបញ្ជាក់អំពីការចាប់ផ្តើមដល់អរក៏ដោយក៏ប៉ុន្តែក្រុមមន់ណេមីតថណាមអស្ពើនៅតែចង់បន្ថែមជ្រើសថ្មីៗទៅកាន់ក្រុមបន្ថែមទៀត មួយនឹងការសម្ឡឹងឃើញកីឡាករ Richarlison និង Antony Gordon របស់ក្រុម Everton ហើយយ៉ាងណាបើជឿទៅតាមកាសែតដេសានបានបង្ហាយថាក្រុមមន់គ្នីមេធដ្ឋណេម៉ាស្ពឺបានជួលដំណឹងទៅកាន់ក្លឹប Everton រួចរាល់ហើយចំពោះចម្ណាប់អារម្មណ៍របស់ពួកគេជាមួយនឹងការប្ដលជួលនៅក្នុងទំហំទឹកប្រាក់ជាច្រើនមួយដែលសង្ឃឹមថានឹងចោះហាត់តេលេខានំចូល Richarlison និង Gordon មកកាន់ក្រុមនៅក្នុងពេលតែមួយមិនត្រឹមតែប៉ុណ្ណោះរបាយការណ៍ដដលនេះក៏បានអះអាងទៀតថាស្ពឺបានផ្ដលសំណើដល់80លានផោនសម្រាប់ខ្សែប្រយុទ្ធទាំងពីររូបនេះជាមួយនឹងការចំណាយកាន់រហូតដល់ទៅ100លានផោន បូក្រំជាមួយនឹងប្រាក់រង្វាន់20លានប៉ុនបន្ថែមទៀតលើការបង្ហាញសមត្ថភាពនៅលើទីលានរបស់កីឡាករទាំងពីររូបនេះ។បន្ទាប់ពីចេស៊ូអាសណាល់នឹងបន្ថែមតារាម្នាក់ទៀតកំភ្លើងធំអាសណាល់ត្រូវបានល្បីថា យកបានកាព្រេសជេស៊ូហើយពលគឺកីឡាករកូឈិនដាល់ដំណាក់កាលតែសុខភាពនេះគឺរងចាំតែសេចក្តីប្រកាសជាផ្លូវការចេញមកតែបំណតបើទោះបីជាយ៉ាងណាក៏ដោយក្រុមដែរដឹកនាំដោយអ្នកចាត់ការទូទៅ Michael Arteta ក៏មិនទាន់បញ្ចប់ត្រឹមនឹងហើយក៏បានបន្ថែមការចង់បានកីឡាករចំនួនថ្មីមរੂបទីធ្វើតាមសាសព័ត៌មានគោលនោះគឺកីឡាករលេញដំណែងប្រយុទ្ធ Lisandro Martinez របស់ក្រុមអាសាខហាងឆេងដំណライខ្លួនគឺផ្អែកទៅតាមសម្ណိုင်းចង្កល់ដែល Arsenal ដាក់ទៅគឺប្រមាណជា30លានបោនឬប្រហែល35លានអឺរ៉ូដំណライក្រុមអា បានដាក់ដំណ ্লাই ទាបជ្រលដូច្នេះវាគឺជាសំណើដំណ ্লাই សាជាថ្មីតែมันប្រកួតថាក្លឹបអនាគតជាបាល់នឹងកិត្តគូបែបណានៅឡើយកីឡាករវ័យ24ឆ្នាំរូបនេះគឺมันត្រឹមតែអាសណាល់ទេទីត្សោតក៏មានក្លឹបមកពីប្រទេសអង់គ្លេស Manchester United <-potsound> ដែលមានគ្រូធំ Erik ten Hag ឈរជើងនៅទីនោះកោចង់បានរូបគេដូចគ្នាគួរឲ្យដឹងផងថាស្ថិតិរដូវកាលចាស់ Martinez បង្ហាញខ្លួន36ប្រកួតរកបានមួយគ្រាប់និង assist 4លើកសពលភាពក ontract របស់កីឡាករសេះសលដល់ចុងខែមីធនា2025ក្រៅពីដំណែងផ្សេងការពីគ្នារកគេក៏ជាខ្សែការពារស្លាប់ជ្រុង នឹងបម្រើការពីបាត់ផងដែរ Indonesia neng pracheng tveu chea mecach tiah Asian Cup 2023 ruan maitrei krosuang ol prom yuvitchon neng Kayla Zanudding Ameli ban nige tha pratheanie thapadei Indonesia ke lok Jokowi ban komtroe phenka roba sahapon Balot Indonesia haukatha PSSI neu knong ka tveu chea mecach tiah prateka cheang aig Balot tvip Asia AFC Asian Cup 2023 Ameli ban nige te kan tikrong Zakataka ka pi tngai pot tha mean ka snae sam PP SSI ពីព្រោះពួកគេមានកម្រោសស្នើសុំធ្វើជាម្ចាស់ផ្ទះនៃការប្រកួតពានរង្វាន់ជើងឯកទ្វីបអាស៊ីហៅកថា AFC Asian Cup ឆ្នាំ2023អ្វីដែល PSSI បានប្រាប់ខ្ញុំបន្តមកខ្ញុំក៏បានត្រីកាទៅកាន់ប្រធាននាយកថាតើយើងត្រូវបានអនុញ្ញាតឲ្យធ្វើជាម្ចាស់ផ្ទះបានឬក៏អត់នោះក៏បានបញ្យល់វិញថាលោកប្រធាននាយកបានប្រាប់ខ្ញុំថាអនុញ្ញាតឲ្យ PSSI ធ្វើការលើករឿងនេះឲ្យស្នាធ្វើជាម្ចាស់ផ្ទះនៃការប្រកួតប្រតិការ AFC Asian Cup 2023គួរឲ្យដឹងព្រះថាប្រតិការ AFC Asian Cup 2023គ្រ no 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 ោងនឹងប no ្រព្រឹត្តទៅនៅថ្ងៃទី16ខែមិថុនាដល់ថ្ងៃទី16ខែកក្កដាឆ្នាំ2023ឬប៉ុន្មានថ្ងៃបន្ទាប់ពីការប្រកួតបាល់ទាត់ពិភពលោកយុវជនអាយុក្រោម20ឆ្នាំឬហៅកថា FIFA World Cup U20 ឆ្នាំ2023នៅថ្ងៃទី20ខែឧសភាដល់ថ្ងៃទី11ខែមិថុនា2023ដែលនឹងធ្វើឡើងនៅក្នុងប្រទេសឥណ្ឌូនេស៊ីដោយគណៈកម្មការ PSSI បានបំពេញលក្ខខណ្ឌនៅក្នុងការដាក់ពាក្យដើម្បីធ្វើជាម្ចាស់ផ្ទះ Asian Cup 2023សហព័ន្ធកីឡាបាល់ទាត់អាស៊ី កីឡាករថា AFC ទទួលយកតែសំណើពីប្រទេសចូលរួមមានសិទ្ធិសម្រាប់ការប្រកួតជុំបដិប្រធាននៅក្នុងឆ្នាំក្រោយតែប៉ុណ្ណោះហើយក្រុមបាល់ទាត់ជម្រើសជាតិឥណ្ឌូនេស៊ីបានឈានទៅដល់ជុំបដិប្រធានដោយសារតែឈ្នះវគ្គជម្រុះជុំទី3ដែលបានលាងទៅក្នុងនាមជាក្រុមលេខ2ល្អបំផុតលោកអាមេលីបានបញ្យល់ថា PSSI បានចូលរួមស្នើសុំដែលថ្លៃធ្វើជាម្ចាស់ផ្ទះ AFC Asian Cup ឆ្នាំ2023លទ្ធផលនឹងទៅជាយ៉ាងណាយើងគឺមិនទាន់ដឹងនៅឡើយទេឥឡូវយើងបានស្នើសុំឲ្យ PSSI ចូលរួមនៅក្នុងការដេញថ្លៃធ្វើ ជាម្ចាស់ផ្ទះ Asian Cup 2023ហើយ PSI ភ្លាមៗបានផ្សាយសន្និសីទផ្លូវការនៅក្នុងការធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍ Asian Cup 2023ទៅកាន់សហព័ន្ធកីឡាបាល់ទាត់អាស៊ី AFC ភ្លាម AFC បើជាកំពុងស្វែងរកម្ចាស់ផ្ទះ AFC Asian Cup ឆ្នាំ2023ដើម្បីចំនួនប្រទេសចិនដែលបានដកខ្លួនចេញដោយសារតែការីដានៅជាមួយគូវីដ19ឥណ្ឌូនេស៊ីអាចប្រជែងជាមួយនឹង4ប្រទេសផ្សេងទៀតដើម្បីធ្វើជាម្ចាស់ផ្ទះនៃព្រឹត្តិការណ៍មួយនេះរួមមានអូស្ត្រាលីជប៉ុនកូរ៉េខាងត្បូងនិងកាតា PSI បាននិយាយថាប្រទេសទាំងបួនក៏ចាប់អារម្មណ៍នឹងការរៀបចំការប្រកួតប្រដាកាដដ៏ធំមួយនេះផងដែរ